một con ngày đây dương mà mưa một điệp thiệp từ lại pi rồi đang pi rồi ha chắc nhưng mà thằng thùng ngôn nói bằng con mưa nữa đang ngày lấy dương mà mưa pi rồi ha đi sân anh ấy dương tới nhau tới khang xa chỉ phú xoay riêng mà ngày đây dương thằng con mưa hơi đang thơ biết ô prap ha tao một lim na chi một lim sắp cái này chỉ đôi dương sầm rập châu sắp đôi ná đây dương tới khang sòng mà lấy dương mà mưa cái lô với sân bằng con ná đi anh ấy pi rồi ha bằng con mưa cái lô về bàผมbay cái lô cái láนั่นไงให้หมอกทางกลางติดหมอกทางกลางอีกบ่าแล้วยังมือให้นะปริมปีนี้คือchiaปริมซ้ำบางคนนะปริมซ้ำให้มันจ่ายบ้านมือพ่อนะนั่นไงอันนี้ปริมซ้ำตัวหม้อนี้ปริมซองบ่าซองนะให้ปีกรอบนี้คือchiaจับตือกรอบซ้ำปรามตะกอมร้อยบุญกรอบจังยังเล่นมาจะเฮียงปีกรอบมาจะเฮียงปีกรอบนั่นไงตอนไหนบ้องนั่นไงอันนี้ยังเล่นบุญกรอบนะให้ซองยังเล่นปีกรอบนี่ก็จัดปรามยังเล่นปีกรอบนี่หน่อยนะให้นี้ปริมซองบ่าปริมซองให้โยเตอร์ทะเลตามนั่งตือก็มอยบาคลังไปยังเสร็จมาละโมมอาจทำเล็กบ้านเขายังโยกันดังเมานะริมซับขังกลางนี่ดอลเปรู้จำยังมาเชียร์เลยขังบกวิ่งนะยังไงดิหมอกตึงเสร็จเขายังมาขังบกวิ่งขังบกยังดูจีเมียนเนี่ยยังเมียนนี่เมียนตามดังเมียนไฮเมียนโลเมียนมิดเมียนบ้านเมียนไอโบวีจังเตอร์บางคนนะยังเมื่อตามดังนั้นเสร็จขังกลางดังเมาให้เสร็จจะพูไมค์กับโฟนอันนี้สารนี้เมียนบุญรุ่นนะบ้าเมียนบุญรุ่นจังบางคนเมื่อตื้อยังเสร็จตามดังเตอร์ให้นิดดีเลยไอโก้รีเพทรีไอโบวีนั่นดังเมียนต่างอ่อนนะบ่าจังខ្ញុំនឹងខ្លាំងអា200បងប្អូនមើលវិញតើអា200មានទម្ងន់ប្រហែលតោះបាទអា200នេះគឺលេងបានតែ2គ្រាប់ទេសាប់5ទឹក2គ្រាប់សង់3ទឹក2គ្រាប់ក៏75សាប់លេង5ទឹកក៏100 2គ្រាប់ណាហើយមើលទម្ងន់របស់វាណានេះទម្ងន់របស់វាខុសគ្នាឡើងពាក់កណ្ដាលឃើញទេបងប្អូនឃើញទេខុសគ្នាពាក់កណ្ដាលដោយសារអានេះយើងប្រើ pitching បាទយើងអត់ប្រើដុំភ្លើងលពៅទេតែអាខាងក្រៅនេះយើងប្រើលពៅបាទអញ្ចឹងការសេរីកាយដូចគ្នាណាគាត់តែខុសមួយត្រង់ថាអានេះមាន Bluetooth អាមួយនេះអត់មាន Bluetooth ទេប៉ុន្តែបើតម្រូវឲ្យដាក់ Bluetooth ដាក់បានដូចគ្នាទេបាទហ្នឹងហើយខ្ញុំចង់បញ្ជាក់អញ្ចឹងហើយមួយទៀតណាបងប្អូនណាបាទនិយាយអស់ហ្មងហ្នឹងហ្នឹងខ្ញុំចង់និយាយថាបងអាចចេញតាម ampli ក៏បានបងអាចយកទាំងឈុតនេះទៅទៀតក៏បានបងអាចយកតែមួយឈុតមួយគ្រាប់ហ្នឹងអានេះមួយយើងបងអាចយកបានតែបានខ្ញុំលក់ទាំងអស់មិនថា ampli ទេខ្ញុំលក់រាយដូចគ្នាលក់រាយអត់មានលក់ទាំងឈុតតិចបាទបងប្អូនចង់បានតែមួយធុងខ្ញុំលក់តែមួយធុងចង់បានមួយឈុតនេះខ្ញុំលក់មួយឈុតនេះបាទអានេះពេលដែលបងប្អូនការទិញភ្លាមយើងនឹងដាក់សំណាញ់ឲ្យបងប្អូនមួយសេតមួយស្អាតឲ្យទៅតែម្ដងណាហ្នឹងហើយពួកតម្លៃបងប្អូនឆាតមកហើយតម្លៃបើសិនជាបងប្អូនយកនេះមួយដើម្បីថា500តិចបាទ500តិចទួចណាតែបើយកទាំងឈុតរបស់វាលើសហ្នឹងបន្តិចទៀតបាទតែបងប្អូនមានចម្ងល់អីបងប្អូនអាចឆាតចូលមកសួរនាំតថ្លៃជាមួយខ្ញុំបាទអរគុណច្រើនជំរាបលាណាបាទ